chiết chi ti guru pram an cal cầm nát chi ca bách nào chiết cầm rap an nát cày ni có căn tại khất chết đòi phiền cầm nát này tại cái nạp ba con cơ chiết có nơi mình toàn miền tầm rơi che lẽ thả lần bàn chu từ ruộng nông ca bách nào từ gọt tiền lu tại bởi dù từ nơi chả rất đi chan hôn sài tại bàn khất khom ប្រើគ្រប់មធ្យោបាយដែលថោកទាបសពបែបយ៉ាងដូចជាចាប់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិទាំងមានអភ័យឯកសិទ្ធទាំងគ្មានឯកការចាប់ខ្លួនពីតុលាការនិងបំភៀនទូចាប់ទាំងកាសរិទ្ធដែលចោទលោកថាជាជនក្បត់ជាតិដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិដែលរិះគន់ថាបានបង្ខំចិត្តធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញ ជាច្បាប់កម្ពុជារបស់កម្ពុជាក៏ដោយក៏បុគ្គលនេះមិនមានមានធ្វើដែរដូចជាធ្វើវិសោធនកម្មគណៈបកតាមរយៈយកគណៈបកប្រជាជនជាឯកបកក្នុងការរំលាយគណៈបកសង្គ្រោះជាតិដោយប្រើតុលាការជាឈ្នន់នៃគណៈបកប្រជាជនគឺចៅក្រមដែលជាបកជននៃគណៈបកប្រជាជនឬហៅថាអតីតក្រមផ្នែកយេមីន មកសម្រេចកាត់ក្តីរំលាយគណៈបក្សសង្គ្រោះជាតិនឹងដាក់បញ្ញត្តិមិនឲ្យមន្ត្រីជាន់ខ្ពស់100ដល់800រូបធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំទៀតយើងសួរថាតើនាយកដ្ឋានហ៊ុនសែនមានសិទ្ធិអំណាចអ្វីមកអនុម័តរំលាយគណៈបក្សសង្គ្រោះជាតិតាមទំនឹងចិត្តដូចនេះបងប្អូនរួមជាតិនិងសហគមន៍មន្ត្រីជាតិក៏បានមើលឃើញដូចគ្នាដែរថា ហ៊ុនសែនធ្វើបែបនេះព្រោះវាខ្លាចសន្ទុះប្រជាប្រិយភាពរបស់គណៈបក្សសង្គ្រោះជាតិនឹងអាចធ្វើឲ្យគណៈបក្សប្រជាជនចាញ់ឆ្នោតនៅអាណត្តិក្រោយនេះមិនខានម្ល៉េះហើយនាយរិទ្ធានហ៊ុនសែនដែលជាមនុស្សមានចិត្តអាត្មានិយមច្រឡោមខាមជាអ្នកលេងជើងកាងក៏រងល្បិចទុច្ចរិតរបស់បញ្ញាមករំលាយគណៈបក្សសង្គ្រោះជាតិ នៅថ្ងៃទី6មិថុនាឆ្នាំ2017អត់ដល់នៅក្តីវិញ្ញាណនេះឯងតែការពិតគណៈបក្សសង្គ្រោះជាតិរលាយឈ្មោះតែនៅលើក្រដាសទេឯការពិតជាក់ស្ដែងព្រលឹងនៃគណៈបក្សសង្គ្រោះជាតិបានកប់ជាប់ទៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរជាងមួយជំហានប្រទេសទៅហើយនិងជាហេតុធ្វើឲ្យនាយរិទ្ធានហ៊ុនសែនដេកមិនលក់ នៅក្នុងស្ថានភាពដ៏ចម្រូងចម្រាសនៃគណៈបក្សសង្គ្រោះជាតិដ៏សាហាវនិងបំពេញច្បាប់កម្ពុជារបស់ប្រទេសកម្ពុជានេះគឺជាការពិតមួយរយទីរយជាសំណាងល្អនៅក្នុងរូបនេះមានប្រទេសជាច្រើនដែលមានសុភនិច្ឆ័យបានកាន់ជើងគណៈបក្សសង្គ្រោះជាតិថាជាគណៈបក្សដែលទទួល រងទុកជរុណកម្មនិងការផ្ដន់ទាទីគណៈបកឌីរិសាហ៊ុនតៃនហើយសហគមន៍មន្ត្រាជាតិនេះមានសភានៃប្រទេសទាំង 170 ប្រទេសហើយ IPU សហជាតិអឺរ៉ុបអង្គការសហប្រជាជាតិនិងប្រទេសធំៗមានថារដ្ឋអាមេរិកកាណាដាជប៉ុនឥណ្ឌូនេស៊ី សភានៃប្រទេសអាស៊ានសុទ្ធតែបានជួយគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនិងលើកទឹកចិត្តគណៈបក្សដ៏ធំនេះតែទន្ទឹមនឹងការលើកទឹកចិត្តពីសហគមន៍អន្តរជាតិដ៏ច្រើនក៏ដោយតែជាអកុសលនៅលើផែនដីនេះនៅមានប្រទេសដែលមានមេដឹកនាំមិនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូចជាប្រទេសកូមូនីមួយចំនួនមានប្រទេសរុស្ស៊ីយួន កូរ៉េខាងជើងនិងចិនដីគោកហើយនៅក្នុងចំណោមប្រទេសកុម្មុយនីស្តទាំងនេះមានប្រទេសចិនដីគោកនេះបានមកជួយគ្រប់គ្រងនាយរិទ្ធានហ៊ុនសែនយ៉ាងពេញមុខដែលជាហេតុធ្វើឲ្យនាយរិទ្ធានអតីតនាយកខ្មែរក្រហមនេះឡើងចាងនៃស្ដាប់មតិអន្តរជាតិនិងប្រទេសសេរីនានាក្នុងលោកនិងកលតែសោះភាពរឹងតឹងរបស់នាយរិទ្ធានហ៊ុនសែន មើលមិនឃើញពីផ្លូវសម្រោះសម្រួលជាមួយគណៈបក្សសង្គ្រោះជាតិតតែសោះគឺមានតែទឹកធិមានៈរឹងតឹងយកឈ្នះ
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនគឺជាប្រធានបដិវត្តន៍ក្រោមការបង្រួបបង្រួមរបស់ប្រជាជនកម្ពុជាដោយល្បិចកលរាជធានីខោក្រោមការឧបត្ថម្ភពីប្រទេសចិនកុម្មុយនីស្តតែប៉ុណ្ណោះសូមបងប្អូនពិចារណាលើពាក្យសម្ដីរបស់ដេរីឆានុនសែនដែលបាននិយាយអង្វរពលករនៅរោងចក្របាវិតថ្ងៃទី9ឧសភាមើល តាមសម្ដីនេះបញ្ជាក់ឲ្យឃើញថាដេរីឆានហ៊ុនសែនមានការផ្ទុះផ្ទៃខ្លាំងគឺអង្គការកម្មករនៅតាមរោងចក្រឲ្យជួយបោះឆ្នោតឲ្យគណៈបកខ្លួននោះ លើសពីនេះដេរីឆានហ៊ុនសែនបានចំណាយប្រាក់ច្រើនដើម្បីសូកទឹកចិត្តកម្មករនិងការខុបខិតជាមួយនឹងថៅកែរោងចក្របង្ខំឲ្យកម្មករត្រូវតែចេញមកទទួលស្វាគមន៍ហ៊ុនសែនបើកម្មករណាមិនព្រមធ្វើតាមទីនឹងទទួលនូវទុកអវិបាគ្រប់បែបយ៉ាងនេះបញ្ជាក់ឲ្យឃើញថាឆ្កែក្ដីឃ្វៀននៅតែឃ្វៀនមិនអាចលាបានដាច់ខាត ឬមួយរាជាចាស់លោកថាត្រកូលសជាតិនិយាយតបពូចដូច្នេះមនុស្សពីលដោយដេរីឆានហ៊ុនសែននេះមិនអាចកែចរិតបានដាច់ខាតចំពោះសម្ដីរបស់ដេរីឆានហ៊ុនសែនអង្គការកម្មករនៅបាវិតឲ្យជួយបោះឆ្នោតឲ្យគណៈបកប្រជាជននេះលោកសំរងស៊ីក៏បានរំលឹក ដាស់តឿនឲ្យប្រជាពលរដ្ឋយល់អំពីល្បិចបោកប្រាស់របស់ហ៊ុនសែនដែលមានសេចក្តីថាតែនិយាយតែពីរឿងសន្តិភាពខ្លាំងៗរបស់គាត់ពីសន្តិភាពក្នុងខ្មៅសន្តិភាពវិស្វករសន្តិភាពក្រមការជាសង្កត់របស់គាត់ពីដែលប្រជារាស្រ្តរងគ្រោះស្រេចយំបាត់ដីឃ្លីគេលួចប្រឆាំងគេអបអរសាទរសង្គ្រាមជាតិនិងគាត់ក៏និយាយទេ ការរៀនធ្វើជារៀនចំណាក់ស្រុករបស់ខ្លួនអ្នកទៅទីជួយគឺនៅប្រទេសប្រជាជាតិខាងមិនគិតដោះស្រាយអំពីបញ្ហាជីវភាពរស់នៅរបស់ប្រជាជនទេស្របតាមរដ្ឋាភិបាលរបស់ពួកគាត់រួចទេខ្ញុំគិតទៅនឹងប្រជាជាតិខាងជួយសុខចិត្តទៅបង្រួមចិត្តយ៉ាងច្រើនប្រជាជាតិខាងនៅឱកាសក្នុងករណីនេះបងប្អូនអាចវិនិច្ឆ័យទៅលើបុគ្គលិកលក្ខណៈរបស់មេដឹកនាំទាំងពីរនេះបានហើយ ថាតើមួយណាបានគិតពីប្រទេសជាតិមេត្តាភូមិហើយមួយណាដែលគិតតែប្រយោជន៍ដល់ខ្លួនដោយពីសប្តាហ៍មុនខ្ញុំបានជូនជាមជ្ជបាយជួយមេដាកម្ពុជាយើងមានតែផ្លូវមួយទេគឺបងប្អូនរួមជាតិខ្មែរលោកគ្រប់ស្រទាប់ឋានៈត្រូវតែរួមរួមគ្នាទម្លាក់នេរីឆានហ៊ុនសែនកុំឲ្យបានកាន់អំណាចតទៅទៀតបើបុគ្គលនេះ នៅតែកាន់អំណាចមួយអាណត្តិទៀតមេដាកម្ពុជាយើងនឹងរលំរលាយឬក៏អាចធ្លាក់ទៅក្រោមមហាអំណាចកុម្មុយនីសដោយសម័យពលពតចំនួន3ឆ្នាំ8ខែនិងម្ភៃថ្ងៃនោះម្ដងទៀតមិនខានឡើយដូច្នេះនៅក្នុងនាទីខ្មែរក្រោកឡើងនេះខ្ញុំសូមអង្វរបងប្អូនព្រមចាំមើលថា បើគណៈបកសង្គ្រោះជាតិមិនមានវត្តមាននៅក្នុងបញ្ជីបោះឆ្នោតជាតិនៅក្នុងកាយកណ្ដាលនេះទេសូមបងប្អូនរួមជាតិទាំងអស់គ្នាធ្វើពហិការកុំទៅបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនឬគណៈបកណាមួយឲ្យសោះព្រោះគណៈបកណាមួយឈ្នះក៏ដោយក៏ដេរីឆានហ៊ុនសែនវាមិនឲ្យឈ្នះដាច់ខាតនៅត្រង់ចំណុចនេះបងប្អូនទាំងអស់ហើយខ្ញុំមិនបាច់បោះត្រាយទេ តែបងប្អូននៅតែមានអ្នកមិនព្រមយល់ពីមហាគ្រោះថ្នាក់របស់ជាតិយើងនេះទេយើងទាំងអស់គ្នានិងមេត្តាកម្ពុជាយើងនឹងត្រូវចប់ហើយសូមបងប្អូនចងចាំថាសម័យនេះជាសម័យគ្រោះភ្លិចអំបែងអំដែងដូច្នេះផ្លូវមានតែមួយគឺយើងត្រូវតែធ្វើឲ្យអាពូចអំបែងនេះវាលិចទៅបាត់ដល់ទើប ជាតិកម្ពុជានិងយើងជាកូនចៅខ្មែរអាចមានជីវិតរស់នៅលើមាតុភូមិកំណើតរបស់យើងគ្រប់គ្រប់គ្នាបានពីចំបាត់ជាតិអង្សាវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់
ទីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពប្រមាណក្នុងស្មោះសូមអរគុណសូមជម្រាបលាព្រះទូលអនុញ្ញាតមានដំណឹងមកពីលោកទីប្រធានជួបគ្នាទីនៅទីនេះនោះថ្ងៃសប្តាហ៍ថ្ងៃនេះថ្ងៃសប្តាហ៍ក្រោយថ្ងៃចេញឆ្នោតមេហ្គាមីលៀនបាទបាទមានតែខ្ញុំចង់ជម្រាបថានៅ58ថ្ងៃបរិបទាំងថ្ងៃអាទិត្យដែលជាថ្ងៃបោះឆ្នោតនឹងផងក៏នៅសល់59ថ្ងៃគាត់ក៏នឹងមានការរាជរខោនកាយលឿងមួយឆាកធំដែលត្រូវចំណាយថវិកាជាតិដល់ទៅជាង50លានដុល្លារព្រោះសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីគេមិនជួយបាទគេមិនឲ្យលុយទៅគោចូលបដូច្នេះរដ្ឋាភិបាលអាខ្វាងក៏ចាំបាច់ត្រូវស្កះលុយណាចេញមកដើម្បីបង់ថ្លៃឆាកខោនដែលក្រណ្ដាយដើម្បីឲ្យពិភពលោកគេបានដឹងថានៅស្រុកអត់ច្បាប់អត់ទម្លាប់ដោយកម្ពុជាយើងនេះគណៈនេះគួរអាចោប្រៃដែលវាមានគ្រប់ច្បាប់របស់មនុស្សជាតិសម័យថ្មីក៏មានការបោះឆ្នោតនឹងគេដែរបានអាចចង្រៃខ្វាងដែលកាន់តែយូរទៅវាក៏ធ្វើខ្លួនជាសត្វមេរិឆានឲ្យឃើញកាន់តែច្បាស់វាចង់ឲ្យគេទទួលស្គាល់ថាវាប្រាប់ដល់អំណាចត្រឹមត្រូវតាមច្បាប់ថាវាបានទទួលការគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរហើយវាអាចជិះចិនពួកគេបានតាមបែបលទ្ធិប្រជាធិបតេយ្យឥតខ្ចោះទាំងដែលវាបានធ្វើអ្វីៗគ្រប់យ៉ាងគ្រប់វិធីដើម្បីសម្លាប់លទ្ធិប្រជាធិបតេយ្យនោះតើអាចជំគួតអំណាចផ្នែកទូលរូបនេះវាល្ងង់ឬវាធ្វើជាល្ងង់ឬមួយចវាយចិនចវាយយួនរបស់វាបានខ្ចប់ប្រាប់ថាអង្គរាជាតិមិនយូរមិនឆាប់ក៏គង់តែទទួលស្គាល់រដ្ឋាភិបាលចៅប្រៃរបស់វាដដែលនេះព្រោះទទួលស្គាល់វានឹងមកច្រើនអាណត្តិហើយអន្តរជាតិគេចង់ទុកឲ្យកម្ពុជាស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្ន status quo ដែលគេយល់ថាល្អប្រសើរជាងប្រទេសមានអសន្តិសុខឬសង្គ្រាមឆ្ងាយណាស់បញ្ហាវានៅត្រង់ថាតើសង្គ្រាមរវាងអ្នកណានិងអ្នកណាស្រុកខ្មែរសពថ្ងៃនេះវាមានតែពួកអាកញ្ចេះយួនប៉ុណ្ណោះដែលមានអាវុធមានកងទ័ពមានកងកម្លាំងប្រដាប់អាវុធតើមានអ្នកណាមានទ័ពទីអីអាចទៅប្រឈមនឹងពួកវាបានបើនឹងមានការចលាចលក៏មានតែការបង្ក្រាបព្រៃផ្សៃដោយពួកអាទិហានខាត់យងពួកអាសេនាងារពួកអាបាត់ដៃទី3ទី4អីវងវាទៅលើបាតុករអហិង្សាដែលពួកគាត់បើមានអាវុធក៏ប្រហែលជាដុំថ្មនិងដំបងតែប៉ុណ្ណោះព្រោះស្ទោះជាចម្ពៀងកៅស៊ូក៏គេចាប់មិនឲ្យលក់ទៅហើយស្មានរាល់ថ្ងៃបាក់ស្បាក់លេងហ៊ានតដៃនឹងអ្នកណាទាំងអស់នៅខេត្តក្រចេះមិនយូរមកនេះដែលមានការប៉ះទង្គិចដែលថាបន្តិចបន្តួចហ្នឹងតែវាបាញ់រោដោយឆាកចម្បាំងហើយអ្នកស្រុកត្រូវពួកអាចយ៉ាងไรវាប្រលេះអស់សត20នាក់រោគខ្មៅមិនឃើញបាទមិនដឹងជាវាយកទៅដុតចោលឯណាអស់ហើយស្រុកខ្មែរស្រុកថ្ងៃសហគមន៍អន្តរជាតិត្រូវដឹងថាបើអ្នកឯងមិនជៀបសង្កត់ដាក់ទណ្ឌកម្មអាចយ៉ាងไรខ្វាងនឹងរដ្ឋាភិបាលចៅប្រៃរបស់វាទេនោះគឺមិនខុសពីការដែលពួកអ្នកឯងនៅស្ងៀមបណ្ដោយឲ្យពួកអាក្អែកខ្មៅពលពតដែលសម្រាប់ខ្មែរវិលមានអរិយកាល3ឆ្នាំ8ខែឡើយខ្មែរសពថ្ងៃលែងមានប្រទេសជារបស់ខ្លួនឯងទៅហើយលែងមានរដ្ឋាភិបាលដែលជារបស់ប្រជាពលរដ្ឋទៅហើយអំណាចគ្រប់គ្រងសពថ្ងៃគឺជាក្រុមថ្មាតបាទជាក្រុមថ្មាតដែលកំពុងតែជញ្ជែងស៊ីគំរងខ្មែរយ៉ាងឆ្កួតលេលាជាទីបំផុតក่อนយើងបានតាមសង្កេតមើលការស្លាប់បាទចលនាយឺតគឺបាទ slow motion ស្លាប់បន្តិចម្ដងបន្តិចម្ដងនៃប្រជាជាតិខ្មែរយើងដូចមនុស្សត្រូវគេអាកសម្រាប់ឈាមឲ្យខ្សោះអស់ពីខ្លួនបាទ59ថ្ងៃទៀតក៏ដល់ថ្ងៃបោះឆ្នោតតើខ្មែរគួរទៅបោះឆ្នោតដែរឬទេនេះនៅតែជាសំណួរដែលរងឮគ្រប់ទិសទីជាពិសេសក្រៅដល់ក្រុមលោកសំរាសីបានចេញពាក្យស្លោកថានៅផ្ទះឈ្នះឯងហ្នឹង
បានសេចក្តីថាមានសម្លេងស្រែកដល់គឺពហិការកបឆ្នោតលោកនេះគេសួរខ្ញុំដែរថាតើខ្ញុំយល់យ៉ាងណាយល់ស្របទេនឹងគំនិតនេះជាពិសេសពេលនេះដែលអាចងាយខ្វាងលោកក៏យល់ព្រមទទួលស្គាល់ថាប្រជាពលរដ្ឋខ្មែរមានចិត្តមិនទៅបោះឆ្នោតក៏ប៉ុន្តែវាបន្លាយគេវាគំរាមគេថាអ្នកណាយកពណ៌ជ្រលក់ស្អកមកលៀបម្រាមដៃក៏មិនជាប់គុកតែនេះវាជាចិត្តរបស់គេតើបើដៃគេវាប្រឡាក់ពណ៌ឬចាប់គេដាក់គុកមកអាចងាយយកវាបន្លាយគឺវាថាអ្នកណាដែលមិនមានម្រាមដៃប្រឡាក់មឹកខ្មៅនឹងគឺជាអ្នកមិនរបស់ឆ្នោតគឺជាអ្នកប្រឆាំងនឹងពួកវាហើយពួកវាក៏អាចនឹងតាមធ្វើបាបផ្សេងផ្សេងខ្មែរកំពុងតែបាក់ស្បាត់ស្រាប់ផងខ្លាចផងដូច្នេះក៏ត្រូវបង្ខំចិត្តទៅបោះឆ្នោតខ្ញុំយល់ស្របបាទខ្ញុំយល់ស្របថាខ្មែរអ្នកជានឹងកត់ដីទៅបោះឆ្នោតឡើយព្រោះបោះឲ្យងាប់ក៏អាខ្វាងវានៅតែឈ្នះតែអញ្ចឹងដដែលទៅបោះធ្វើខ្មោចលងអីបាទខ្ញុំនិយាយហើយនិយាយទៀតថាការបោះឆ្នោតលើនេះវាមិនខុសពីលើកមុនៗឡើយគឺវាមិនសេរីមិនយុត្តិធម៌ត្រូវតែសោះអ្នកណាទទួលស្គាល់លទ្ធផលការបោះឆ្នោតលើនេះចាំជាមនុស្សភ្លីភ្លើរងាលងើមុតរងងពេញទីឡាជាមនុស្សលំអៀងមានភ្នែកតែអត់ប្រស្រីចាស់បាឆ្កែខ្វាក់វាឆ្លាប់បានចេញមកកំញើញតាមវិធីចោលប្រៃរបស់វាទៅហើយថានឹងមានសង្គ្រាមស៊ីវិលនិងសង្គ្រាមជាមួយនឹងយួនបើគណៈបករបស់វាកាន់ឆ្នោតនឹងដូច្នេះវាឬនឹងប្រមកាន់ឆ្នោតបាទសង្គ្រាមដែលក្រុមដែលនៃប្រវត្តិសាស្ត្របានកើតទៀតនេះជាការកើតប្រវត្តិសង្គ្រាមនៃក្នុងនឹងកើតប្រវត្តិសង្គ្រាមនៃក្នុងផ្លាស់ទីការពោះប្រដៃណាណាអោយប្រមកចាប់ទៅវិញប្រាប់ទៅហើយទៅស្មោះណាអត់ដឹងហូតឡើយឬហូតឡើយចូលប្រទេសខាងតែជាអ្នកជឿទៀតចឹងសង្គ្រាមទីក្នុងនឹងសង្គ្រាមទៀតប្រទេសខាងជាប្រព័ន្ធទេមានមតិខ្លះទៀតថាលោកសំរងស៊ីមិនគួរបញ្ជាឲ្យអ្នកគ្រប់គ្រងធ្វើពហិការនៅផ្ទះឆ្នះឆ្នោតឬឆ្នះយ៉ាងស្រួលអីនោះព្រោះជាការជួយឲ្យគណៈបក CPP អាយុនតន្តោវាបង្កើតមកនឹងឆ្នះកាន់តែច្បាស់ដោយសារចំនួនភាគរយដែលគណៈបកនេះនឹងបានទទួលពីទៅវិញគេថាបើលោកសំរងស៊ីស្រឡាញ់ជាតិមែនគួរតែជំរុញឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិរបស់ឆ្នោតឲ្យគណៈបកទូទៅដទៃទៀតដូចជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមខ្ញុំថាទៅបន្ទោសលោកសំរងស៊ីរឿងនេះក៏មិនត្រឹមត្រូវបាទព្រោះលោកបានហៅបកទូទៅទាំងអស់នោះថាជាបកអាបគឺបកដែលមានតែក្បាលឬលោកក៏ហៅថាបកអំពីលអំពីដែលបន្តិចបាក់បន្តិចឃើញនោះតាមពិតបាក់ទាំងអស់គឺទាំង19គួរតែនាំគ្នាធ្វើពហិការព្រោះពួកអ្នកឯងដឹងហួសពីដឹងទៅហើយថាទៅចោះឈ្មោះបោះឆ្នោតលើនេះគឺក្រិនតែទៅបង្គ្រប់ទឹកឲ្យពួកអាដេរីខានខ្វាងតែប៉ុណ្ណោះពួកអស់នឹងភ្លើឬលងិតរងងរហូតមើលមិនឃើញឬមួយនឹកស្មានថាប្រជាពលរដ្ឋខ្មែរគេមើលមិនឃើញថាបាក់រយរយទាំងអស់នេះមានបំណងចង់ផ្ដល់និជានុគលភាពឬភាពស្របច្បាប់ឲ្យប្រជាជនដែលយួនបង្កើតតែប៉ុណ្ណោះបាទសរុបសេចក្ដីទៅខ្មែរយើងក្នុងស្រុកក្បីធ្វើពហិការតែមិនមែនធ្វើពហិការទៅនោះទេត្រូវធ្វើបាតុកម្មប្រឆាំងនឹងការចាប់លោកកឹមសុខាដាក់គុកទាំងបំពានលើរដ្ឋធម្មនុញ្ញយ៉ាងច្បាស់ត្រឡែកតែម្ដងបាទម្ល៉េះបានជាខ្មែរយើងមិនយករឿងនេះធ្វើជាលេសក្នុងការក្រោកឡើងផ្ដួលរំលំពួកអាចារ្យរៃអល់វេលវិញ្ញាសន្តិអស់ពីកម្ពុជាទៅគេអាយងនេះអាយងនោះអានឹងគឺតើបង្រឹងអាច្បាប់នឹងទៅណាយគេគឺមិនដំតាអាទេគឺត្រូវបដិញ្ញចេញពីអរិយទៅជៀបដោយអរិយណែដោយបំតាក់ដេញព្រមករេរឆ្លងអត់ឲ្យជាប់ឆ្នោតព្រមអ្នករេងនឹងបានចាប់ខ្ញុំណាដោយសារធ្វើខុសច្បាប់ហើយយើងកន្លងទៅបានដំថាខ្ញុំថាមើលរេងឲ្យធ្ងន់លើមើលចូលមិនចឹងអាចទៅលៀបពណ៌ជាមាលព្រះជាគេជាឯងវាមិនកើតហើយបានតែកែតម្រង់កែតាំងទៅកែច្បាស់ជាកែរបស់
អូបើចង់ការគឺតើកែអញ្ចឹងអាចបើតើលៀបទៅយឺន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 មកមកកែតែជំនួយយឺនក៏មិនតែសម្រាប់ខ្លួនវាវាមិនចាំបាច់ជេរទេវាចាប់ជេរតម្រងវាចាប់គេថាគេក្បត់ទៀតបាទបាទដូចជាលោកកំសុខាជាដើមនៅក្នុងគុកវាមិនចាំបាច់ជេរទេគឺវាចាប់តម្រងបាទហើយម្យ៉ាងទៀតវាភ្លេចខ្លួនទៅថាគឺខ្លួនវានឹងឯងហើយដែលបានប្រកាសប្រាប់ខ្មែរគ្រប់រូបឲ្យបានដឹងថាវាគឺជាអាយ៉ងយួនវាមានតែនៅពីលើក្បាលមកខ្ញុំសូមនិយាយតែតាមព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង10,000នាក់ខ្ញុំអាយ៉ងវៀតណាមហើយរឿងខ្លាយួនលើកស្លាប់មកវាយខ្មែរដែលក្រឹងតែខ្មែរតវ៉ាថាយួនស្រៀនពៀននោះអាចង្រៃនេះក៏វានិយាយបន្លាចអ្នកណាអីក៏វាងាយងាយម្លេះអាចគួរដែរដូចយ៉ាងនេះមានស្ដាប់ជាទីគ្រប់ប្រផានប្រាប់មកនិយាយពីរឿងការបោះឆ្នោតម្ដងទៀតតើបោះឆ្នោតបែបលេងល្ខោនបាសាក់ល្ខោនកៃលឿងនេះប្រកាសជាសញ្ញានៃលទ្ធិប្រជាធិបតេយ្យពិតមែនឬតើអានរក់ខ្វាងវាបានព្យាយាមបំផិនភ្នែកអ្នកណាបាទក្នុងពេលនេះព្រោះកាលពីម្សិលមិញខ្ញុំបានលើកយកអត្ថបទរបស់លោកបណ្ឌិតដាប៉ាពីណេតមកអានស្ដីពីផលវិបាកនៃការនៅស្ងាត់ស្ងៀមរបស់មនុស្សល្អនៅចំពោះមុខអំពើអាក្រក់នៅកម្ពុជាបាទហើយមានត្រង់នេះដែលលោកដាប៉ាពីណេតបានអធិប្បាយពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតក៏ប៉ុន្តែការបោះឆ្នោតនេះគឺក្រាន់តែជាដំណើរការមួយនៃលទ្ធិប្រជាធិបតេយ្យតែប៉ុណ្ណោះលទ្ធិប្រជាធិបតេយ្យសារជាពេញលេញតម្រូវមួយឲ្យមានការទទួលស្គាល់និងការអនុវត្តនូវគោលការណ៍សិទ្ធិស្មើគ្នា Equal Rights ឱកាសស្មើគ្នា Equal Opportunity និងការទទួលស្គាល់ដូចគ្នា Equal Treatment ឬដើម្បីឲ្យងាយចាំខ្ញុំសូមជូនពាក្យកាត់ថា ROT 2ហើយអភិបាលឬមន្ត្រីគ្រប់គ្រងទទួលការផ្លាស់ប្ដូរ change or replace ស្របទៅតាមបទបញ្ញត្តិរដ្ឋធម្មនុញ្ញ3ហើយប្រជាពលរដ្ឋដែលមានចំនួនច្រើនជាងគេមានអធិបតេយ្យឬទំនួនលើការសម្រេចធំធំដោយជ្រើសរើសបេក្ខជននិងគណៈបកនយោបាយឲ្យកាន់កាប់តំណែងនយោបាយផ្សេងៗនៅក្នុងរបបគ្រប់គ្រងដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យប្រកាសឬលទ្ធិប្រជាធិបតេយ្យសារជាតិអាចមានវត្តមានបានលក្ខខណ្ឌជាមូលដ្ឋានចំនួន3ត្រូវតែបានបំពេញជាមុនសិនគឺទី1ត្រូវមានការប្រកួតប្រជែងដែលមានសារៈសំខាន់រវាងក្រុមនានានិងបុគ្គលនានាក្នុងការដណ្ដើមយកតំណែងណាមួយនៅក្នុងរដ្ឋាភិបាលទី2ត្រូវមានការចូលរួមនយោបាយរបស់ពលរដ្ឋដោយសកម្មនិងដោយមានកម្រិតខ្ពស់ក្នុងការជ្រើសរើសមេដឹកនាំនិងគោលនយោបាយនានាទី3ត្រូវមានសេរីភាពស៊ីវិលនិងនយោបាយដើម្បីធានារ៉ាប់រងភាពសុចរិតត្រឹមត្រូវនៃការប្រកួតប្រជែងនយោបាយនិងការចូលរួមនយោបាយទី1និងទី2ខាងលើនេះលក្ខណៈទាំង3គឺគ្មានទេនៅប្រទេសខ្មែរក្រឹងតែមានការរៀបចំបោះឆ្នោតតាមកំណត់ពេលដូចម៉ោងគ្នាចូលរៀនគ្រឹងតែមានក្រុមនិងបុគ្គលចូលឈ្មោះការប្រគួតប្រជែងតម្រៀបទីជួរធ្វើតាមមានរូបកម្មបង្គ្រប់កិច្ចនិងគ្រឹងតែមានពលរដ្ឋទៅចន្លក់មរៀងដៃថាបានបោះសន្លឹកស្ដៅដែរវាមានគ្រប់គ្រាន់ថាមានលទ្ធិប្រជាធិបតេយ្យសារជាតិហើយអ្វីដែលត្រូវតែខ្លាចនោះគឺបើបណ្ដោះក្រុមពូជលទ្ធិប្រជាធិបតេយ្យមិនបានទេស្មៅព្រៅយ៉ាងไรវាក៏នឹងដោះវាទីពេញពេញដីឃ្លីល្អនៃប្រទេសកម្ពុជាហើយរបបផ្ដាច់ការវាមិនដោះចេញពីព្រៃទន្ទ្រានដីល្អក្នុងមួយថ្ងៃនោះទេគឺវាស៊ីរៀលដាល់មួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបើខ្មែរយើងនៅមិនព្រមដឹងខ្លួនហើយនៅតែបន្តចិត្តគំនិតនិងអរិយាបថថាអ្វីក៏ចេះតែល្មមថ្ងៃអង្សារក៏នឹងមកដល់ប្រជាជាតិខ្មែរក៏នឹងរលាយរលត់ហើយបាទហើយនៅស្រុកខ្មែរវាមានការគោរពនៅលក្ខខណ្ឌទាំងអំបាមនុស្សដែរឬទេខ្ញុំថាដូចជាគ្មានទេបាទហើយលោកនាងមកស្ដាប់ជាទីគោរពរាប់អានឥឡូវនេះយើងមកនិយាយពីអាខ្វាងដែលវាបានគម្រាមតាមវាយខ្មែរអូស្ត្រាលី
ដែលចង់ដុតរូបទីងងរបស់វាថាវានឹងតាមវាយគេដល់ផ្ទះកាលពីខែកុម្ភៈដើមឆ្នាំនេះសូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងទៅចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងអាអ្នកធ្វើបាតកម្មនៅដែលដែលលោណានៅដែលទៅហើយទៅធ្វើទៅស្រ័យទៅណាស្រ័យទៅប៉ុន្តែសូមប្រាំកុំដុតរូបឲ្យសោះដុតរូបឲ្យតាមមកទៀតចាំទៅហើយបើហ៊ានទៅធ្វើរូបហើយដុតរូបស្វាគមន៍នឹងរឿងហើយខ្ញុំត្រូវប្រាច់ទៅនឹងបើហ៊ានតែធ្វើរូបអាអីទីគោរូបខ្ញុំយកទៅដុតហើយតាមໄວដល់ទៀតហើយចាំហើយអានតែនេះយកស្ដាគិតទៅបងឯងមានបើគិតតែឯងមានគិតដល់ទេគេមានគិតវៃឯងមានមានតោះតាមដល់ទេហាទេក៏បួចយករបស់ក៏ប៉ុន្តែដោយមានវិជាពីចវាយរបស់វាមិនហ្នឹងគេចវាយយួនចវាយចិនទេតែគេថាអាខ្វាងឯងនិយាយបែបហ្នឹងវាដូចជាយូកូងខាងពេកពិភពលោកគេមើលងាយរហូតអាចប៉ះពាល់ដល់ម្ចាស់ឆ្កែខ្វាងឯងនឹងដូច្នេះអាខ្វាងក៏ប្រញាប់ប្រញាប់ដូររឿងណាដែលជាទៅបញ្យុះឲ្យខ្មែរដែលស្អប់វាមួយពិភពលោកទៅដុតឬវាបំផ្លាញងាកនៅតាមវត្តឯណៃនោះទៅវិញប្រហែលថ្ងៃនេះសូមប្រាំទៅយកគ្រូហ៊ុនតែរបៀបនឹងដុតអត់ត្រីសោះដុតខុសហើយបើចង់ដុតគ្រូហ៊ុនតែគឺដើម្បីឲ្យហ៊ុនតែស្លាប់និយាយតែមួយសូមប្រាប់ដល់ការហ៊ុនតែឆ្នាំរួមគឺមានចឹងត្រីរកទៅរកដល់ដុតគ្រូនេះហោះតាមវត្តតាមអារាមដុតគ្រូនេះហោះអារាមហោះហ៊ុនតែណាអាដុតត្រឹមទៅផតទេថានេះផតទេអត់ទៅហ៊ុនតែទេហ៊ុនសែនគឺប្រកាសជានរោគឆ្នាំនេះយ៉ាងទេហើយរោគឆ្នាំនេះនេះគឺថាតើតើរោគនេះនោះនៅជាប់នៅវត្តបាននៃប្រវត្តិរាជត្រូវជួយប្រាប់ជួយប្រាប់ក្រុមភ្នាទៅចុតរបៀបជាងដុតអត់ទៅអត់ទីសារហ៊ុនសែនទៅទៅវិញប្រហែលថ្ងៃនេះបាយហ៊ុនសែនគឺថាមានពេលខ្លះចង់រាជជនថាអភិបាលដល់គេដល់គេលីអូបងអត់ទៅវាអត់ទៅប្រាប់យកតបុតទៅចុះបើឯងបើចង់ឲ្យហ៊ុនតែមកហើយបានតែធ្វើរូបនេះយកតបុតក៏វាអត់មានរដ្ឋាភិបាលព្រោះបារមីរបស់ហ៊ុនតែនៅជាប់ជាមួយនឹងនេះដែលនៅក្នុងវត្តយកដើរដល់ទៅកន្លែងណារឿងនេះនៅក្នុងវត្តក៏ប្រហែលនៅអូសាលីរបស់ប្រទេសប្រទេសគឺតាមបណ្ដរដ្ឋរបស់ទីហើយឬក៏វៃក៏ពេជ្ររូបនេះនៅក្រុមចៅរបស់បាទឡោគឺចោលឡើងចោលឡើងទៅទីចេះដល់ទៅបើបានទៅបាទណាហើយឆ្កែខំជើងយើងយើងទៅខំជើងឆ្កែវាក៏លំបាកដែរឆ្កែគ្រូយើងយើងគូឆ្កែក៏លំបាកដែរប្រកបណាស្រីខ្មែរណាគេភ្លើដូចវារហូតដល់ទៅដើរបំផ្លាញរូបងារនៅតាមវត្តនោះទេព្រួយទៅវិញខ្មែរដែលស្អប់អាឆ្កែខ្វាក់រូបនេះគេអរគុណដែលវាបានផ្លិចខ្លួនប្រាប់ពីប្រអប់ឌួងใจឬចំណុចខ្សោយរបស់វាព្រៀបដូចក្រុងរាជដែលបានឆ្លោយមកប្រាប់ពីចំណុចខ្សោយរបស់ខ្លួនគឺបេះដូងមកកាលមកយើងដឹងថាពងផ្សាយឬអាគីឡេស៊ីលសរសៃពួរកែងជើងរបស់អាឈៀវរបស់អាខ្វាងនឹងគឺងាកមិនឆ្នេះហើយតែយើងគួរធ្វើយ៉ាងណាបាទដើម្បីធ្វើអំពើដាក់ឲ្យវាលែងសល់ភាពជាមនុស្សមកកាន់ថ្ងៃក្រោយខ្ញុំនឹងលើកយកសំណើរបស់បងស្រីមានអ្នកស្ដាប់របស់ខ្ញុំម្នាក់មកជម្រាបពេលនេះខ្ញុំសូមនៅពេលធ្វើពិធីនេះស្ថាបនាហើយលោកនាងនឹងបានឃើញថាវាស័ក្តិយ៉ាងណាខ្លះថាមនុស្សចម្រៃដេរិឆានដោយអាខ្វាងរូបនេះចាំបាច់
ត្រូវតាមបញ្ជូនវាទៅនរកទាំងរស់តែម្ដងបាទលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្វាគមន៍ឱកាសនេះជម្រាបមកលោកអ្នកនាងដែលជាសមាជិកសមាជិកាសហគមន៍រៃអង្គរបាទលោកអ្នកនាងអាចទូរស័ព្ទមកសាកសួរពីបញ្ហាផ្សេងៗដែលលោកអ្នកនាងឆ្ងល់ឬចង់ជ្រាបតែប៉ុណ្ណឹងគម្រោងរបស់យើងនេះទូរស័ព្ទមករកខ្ញុំបានរាល់ថ្ងៃបាទចាប់ពីក្រោយថ្ងៃត្រង់ទៅគឺពេញមួយរសៀលនិងពេញមួយយប់តែម្ដងរហូតដល់ម៉ោង2ម៉ោង3ចន្ទាម៉ោង4ម៉ោង5ភ្លឺក៏ខ្ញុំនៅធ្វើការណាយដែរបាទម៉ោងនៅឆ្នេរខាងកើតរបស់សហរដ្ឋអាមេរិកម៉ោងនៅញូវយ៉កបាទខ្ញុំនៅមិនតាន់ប្រទីកន្លែងទៅនៅអាមេរិកអង្គរនៅឡើយទេព្រោះរងចាំឲ្យគេភ្ជាប់បណ្ដាញសេវាអ៊ីនធឺណិតឡើងវិញសិនព្រោះនៅទីនោះពុំមានអ៊ីនធឺណិតបាទខ្ញុំក៏ធ្វើការមិនបានបាទយ៉ាងទៀតដោយផ្អែកលើសំណើដល់ល្អរបស់លោកបងម៉ុងប៉ាពីយ៉ុងដែលជាកុងសេយេរបស់គម្រោងយើងរបស់គណៈកម្មការនយោបាយយើងក្នុងឋានៈជាប្រធានថ្មីនិងជាតំណាងរបស់គណៈកម្មការនយោបាយទាំងមូលហើយដែលមានការគ្រប់គ្រងពីសមាជិកសមាជិការបស់យើងផងខ្ញុំសូមបន្ថែមចូលក្នុងលក្ខន្តិកៈរបស់បរិយាអង្គរនៅបាត់បញ្ញត្តិតែថាសមាជិកពេញសិទ្ធិគ្រប់រូបមានកាតព្វកិច្ចក្នុងការជួយឧបត្ថម្ភគម្រោងប្រចាំឆ្នាំជាប្រាក់$100ដុល្លារក្នុងមួយហ៊ុនបាទតាមសំខ្លៃសមាជិកភាពនេះមានចាប់ផ្ដើមពីឆ្នាំ2018នេះទៅបាទហើយក៏នឹងបញ្ចប់នៅពេលណាដែលសហគមន៍របស់យើងអាចជួយខ្លួនឯងបានខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធគឺបានពីចំណូលដែលមកពីផលិតកម្មផ្សេងៗរបស់យើងនឹងគម្រោងចង់ផលិតកសិផលឬក៏ផលិតផលផ្សេងៗបាទ cotisation ឬ membership fee នេះជាផ្នែកមួយនៃការធ្វើអំណោយចំពោះមជ្ឈមណ្ឌលវប្បធម៌ដែលតទៅនៃការខាងមុខដ៏ខ្លីនេះខ្ញុំនឹងបញ្ចូលជាសាខានៃមូលនិធិខ្មែរពិភពលោកដែលជាអង្គការមានស្វែងរកកម្រៃគឺយើងជា NGO ជាអង្គការដែលបានទទួលកូដ 501c3 មិនចាំបាច់បង់ពន្ធនោះហើយដូច្នេះមជ្ឈមណ្ឌលវប្បធម៌របស់យើងក៏នឹងជាNGO ដែលមានលេខ EIN មិនបាច់បងប្អូនការនេះធ្វើឲ្យគណៈកម្មការនយោបាយអាចចេញវិក័យប័ត្រជូនសមាជិកដែលបានធ្វើអំណោយបាទឧទាហរណ៍នេះគឺប្រាក់សមាជិកភាពនេះនៅលេខតែហ៊ុនបាទប្រាក់ហ៊ុនផ្សេងបាទប្រាក់ចូលហ៊ុនពីព្រោះអានឹងវាជារបស់គម្រោងទាំងមូលក៏ប៉ុន្តែការជួយប្រចាំឆ្នាំនេះយើងអាចកាត់ថាយើងយកទៅជួយមជ្ឈមណ្ឌលវប្បធម៌ក៏អាចខុសហើយមជ្ឈមណ្ឌលវប្បធម៌របស់យើងជា non-profit បាទ non-profit ដូច្នេះយើងអាចទទួលវិក័យប័ត្របាទសម្បត្តិអរគុណទទួលស្គាល់ថាបានធ្វើអំណោយមកបាទឲ្យច្រើនទៅយកទៅកាច់មានតែដូចជា500ឡើងទៅឬស្អីហ្នឹងបាទប៉ុន្តែបើសិនយើងយកទៅបូកសំគាច្រើនករណីក៏អាចយកទៅកាច់ពន្ធបានច្រើនដែរបាទគឺវត្តប្រចាំឆ្នាំបាទរឿងទាំងអស់នេះយើងគួរតែរៀបចំឲ្យមានតាំងតពីអើយមកហើយមែនទេនោះបាទដែរណាដែលយើងពំបានធ្វើមកពីយើងមានព្រមរោគមេធាវីមកប្រចាំការក្នុងគម្រោងរបស់យើងទៅពុំមានអ្នកណាណែនាំឲ្យបានដឹងនឹងធ្វើនៅរឿងអស់នេះបាទទាំងនេះព្រោះថាប្រាក់ធ្វើទៀនធ្វើបុណ្យនឹងដល់គម្រោងជាច្រើនដូចជាសាងវត្តភ្នំជាពុទ្ធរូបហើយអាហ្នឹងតែគម្រោងយើងបែងចែកដីមួយផ្នែកជាមជ្ឈមណ្ឌលវប្បធម៌ហើយយើងក៏នឹងធ្វើអញ្ចឹងបាទបើមិនជាយើងធ្វើពីអើយមកយើងក៏អាចយកប្រាក់នោះនោះទៅទូទាត់ក្នុងការបងពន្ធប្រចាំឆ្នាំបាននេះអាចជាប្រយោជន៍តែសម្រាប់លោកអ្នកនាងដែលជាខ្មែរអាមេរិកបងពន្ធនៅអាមេរិកចំណែកឯនៅប្រទេសដទៃទៀតខ្ញុំมันជ្រាបផងទេតែជាមិនបានទេមើលទៅណាយ៉ាងណាក៏ដោយពេលនេះយើងនៅមិនទាន់មានមេធាវីណឡើយទេបាទកំពុងតែស្វែងរកអាចនឹងបានឆាប់ៗយើង retain ឲ្យមានមេធាវីមកដើម្បីយើងងាយស្រួលសូមឲ្យគេជួយធ្វើការផ្សេងៗបាទ
ខ្ញុំសូមទទួលខុសផងដែរដែលមិនបានគិតពីរឿងនេះតាំងតពីដើមមកទាំងនេះព្រោះខ្ញុំគ្មានបទពិសោធន៍បាទខ្ញុំជំរាបតាមត្រង់ខ្ញុំមិនដែលធ្វើអីទាំងអស់ខ្ញុំមិនដឹងឬហើយក៏រវល់តែមើលបំណាំបាទមើលបំណាំចាំឲ្យអ្នកដទៃគេធ្វើតែនឹងសង្ឃឹមលើលោកគណៈសពព្រោះជាអ្នកធ្វើការរឿងហ្នឹងតែនៅទីបំផុតក៏មិនបានស្អីទាំងអស់បាទគួរឲ្យស្ដាយតាមមកទល់នៅពេលនេះក៏មានសមាជិក100អង្គយើងចាប់ផ្ដើមបងប្រាក់សមាជិកភាពប្រចាំឆ្នាំដែលខ្ញុំជំរាបអំញ្ញមិញនេះបណ្ដាបណ្ដាហើយហើយក្នុងនោះមានលោក Alexander Roth និងអ្នកស្រី Rani Lee ពីរហ៊ុនបាទលោកហាប់ឡាយនិងអ្នកស្រីសរតឿឡាយមួយហ៊ុនម្ដាមអៀម៉ារីនេតាន់ប៊ុនហុងពីប្រទេសបារាំង3ហ៊ុនលោកទេសែនត្រកាលនិងអ្នកស្រីបូឡែត2ហ៊ុនហើយលោកក្មួយវុទ្ធីព្រំក៏ខលមកប្រាប់ថាផ្ញើលុយមកបងឲ្យដែរបាទកំពុងមកដល់ដូចជា2ឬ3ហ៊ុនបាទខ្ញុំជឿឆ្លាស់ថាពេលនេះខ្ញុំនិយាយអីមួយម៉ាត់ក៏មានតែរឿងលុយ2ម៉ាត់ក៏លុយខណៈដែលលោកនានាជាច្រើនស្ទើរតែអស់សទ្ធាជ្រះថ្លានឹងគម្រោងរបស់យើងទៅហើយនោះតែខ្ញុំក៏មិនដឹងធ្វើយ៉ាងណាទេបាទព្រោះបើគ្មានលុយយើងក៏ធ្វើអ្វីមិនបានគណៈនេះលុយនៅក្នុងក្រាំងថាអញ្ចឹងទៅចុះនៅក្នុងបញ្ជីរបស់មរិយអង្គរនៅសល់ 13,000 បាទប្រហែលប៉ុណ្ណឹងហើយយើងត្រូវការលុយគណៈនេះដូចជំរាបដល់ហើយម្ដងទៀតគឺរឿងធ្វើប្លង់បាទយើងត្រូវតែមានប្លង់បើយើងមិនមានប្លង់យើងដើរទៅមុខមិនរួចបាទមិនធ្វើអីក៏មិនបានមិនចេះចាំបាច់ត្រូវតែមានប្លង់សិនយើងធ្វើអីក៏បានឲ្យមានប្លង់មកសិនយើងមិនដែលធ្វើការអីអត់ប្លង់ថ្ងៃយើងចិត្តតែអត់ប្លង់អញ្ចឹងມັນជាវាមិនបានសម្រេចបាទស្អីក៏នៅក្នុងក្បាលស្អីក៏នៅក្នុងក្បាលទៅទៅស្អីចេញមកឲ្យគេឃើញណាជាផែនទីជាគូជារូបជាស្អីហ្នឹងហើយយកទៅសុំច្បាប់គេបានយើងធ្វើអីក៏បានមិនមែនធ្វើតែចិត្តទេណាព្រោះយើងជាចិត្តអញ្ចឹងណាខ្ញុំក៏ដូចតែគេដូចតែឯងនិយាយមែនទេតែក៏ព្យាយាម play by the book play by the rule នេះគឺជាពាក្យស្លោករបស់យើងបាទតែណាយើងមានប្លង់ហើយទៅយើងអាចចែកដីជូនលោកមានខ្លះដែលប្រាថ្នាចង់មកធ្វើផ្ទះធ្វើសំបាននៅទីនេះដើម្បីមកជួយគ្នាកសាងឬក៏ធ្វើស្អីនឹងអាចធ្វើបានព្រមព្រៀងបាទតែមានប្លង់យើងធ្វើអីអត់បានបាទមិនថាបញ្ហាកសាងសំណងសំខាន់សំខាន់ឬក៏ការបណ្ដាក់ទុនធ្វើការដាំដុះអ្វីមួយនៅលើផ្ទៃដីដ៏ធំទូលាយរបស់យើងនេះបាទជួយគ្នាគិតជួយគ្នាគូយើងធ្វើបានដូច្នេះសូមលោកនាងដែលនៅមិនទាន់បង់គ្រប់នឹងសូមលោកតាបង់ឲ្យគ្រប់មកមានដល់ទៅរាប់រយនាក់បាទនេះខ្ញុំក៏បានអំពាវនាវមកច្រើនដងហើយបាទកុំឲ្យថាខ្ញុំចេះចូលអីព្រោះថាមិនមិនក៏បានទៅចូលមកហើយចូលឲ្យកັບព្រាកម្ដងទៅបាទបាទប្រាថ្នាចង់ជួយចង់ផ្ញើលុយមកផ្ញើមកខ្ញុំសិនហើយខ្ញុំនឹងរៀបចំផ្ញើជូនទៅហេរ៉ាញិកបាទខាងហេរ៉ាញិកហើយនឹងចែកឈ្មោះប្រាប់លោកអោកិត្យាដែលលោកនៅជួយធ្វើបញ្ជីឈ្មោះហើយនឹងវេបសាយរបស់បរិយអង្គរហើយនឹងមួយទៀតឲ្យលោកខេនសុកជាអ្នកធ្វើ certificate បាទសញ្ញាបត្រផ្ញើទៅជូនផ្ញើប្រាក់មកខ្ញុំពេលនេះផ្ញើមកផ្ទះខ្ញុំសិនក៏បាននៅក្នុង website របស់វិទ្យុខ្មែរពិភពលោកមាន address របស់ខ្ញុំបាទហើយបើមិនព្រាបទេខ្ញុំសូមប្រាប់ថាផ្ទះលេខ8344 Uxbridge Court Uxbridge to say UXBRIDGE Uxbridge Court CC Springfield Virginia 22151 បាទទូរស័ព្ទមកខ្ញុំក៏បាន576 7648 7648លេខដដែលបាទ576 7648 7648